ព្រះករុណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គយាងបើកសម័យប្រជុំដំបូងនៃរដ្ឋសភានីតិកាលទី6នៅក្នុងព្រះរាជសន្ទរកថាថ្លែងបើកសម័យប្រជុំដំបូងនៃរដ្ឋសភានីតិកាលទី6នាព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2018នេះព្រះករុណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបង្ហាញជំនឿយ៉ាងមុតមមថារាជរដ្ឋាភិបាលថ្មីនឹងបំពេញភារកិច្ចតាមគោលនយោបាយបន្តជំរុញកំណើនសេដ្ឋកិច្ចនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋបន្តអភិវឌ្ឍនិងពង្រឹងប្រព័ន្ធសង្គមដែលមានវិសាលភាពគ្រប់ដណ្ដប់ប្រជាពលរដ្ឋគ្រប់រូបការអភិវឌ្ឍនិងអភិវឌ្ឍវប្បធម៌ដោយចីរភាពដើម្បីធានាអធិភាពដ៏រឹងមាំនៃអត្តសញ្ញាណជាតិជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមស្របគ្នានឹងការលើកកម្ពស់សិលធម៌សម្រាប់ភាពសុខដុមនៃសង្គមជាតិនេះជាឱកាសដ៏មហាវិសេសផ្សាលដែលរដ្ឋសភានីតិកាលទី1បានប្រកាសសម័យប្រជុំដំបូងរបស់ខ្លួនស្របតាមការកំណត់របស់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីដំណាងរាជទាំងអស់ត្រូវបានជ្រើសតាំងដោយការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2018កន្លងទៅនេះព្រះករុណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានមានព្រះបន្ទូលថាក្នុងឱកាសដ៏ឧត្តមនេះព្រះអង្គសូមសម្ដែងនៅសេចក្តីសោមនស្សរីករាយចូលរួមអបអរសាទរក្នុងពិធីបើកសម័យប្រជុំដំបូងនៃរដ្ឋសភានីតិកាលទី6និងសូមសម្ដែងនៅអំណរសាទរដ៏កក់ក្ដៅជូនចំពោះសមាជិកសមាជិការដ្ឋសភាទាំងអស់ដែលប្រជាពលរដ្ឋបានសម្ដែងឆន្ទៈនិងជឿទុកចិត្តតាមរយៈការបោះឆ្នោតកន្លងទៅនេះព្រះករុណាព្រះមហាក្សត្របានថ្លែងព្រះបន្ទូលទៀតថាចាប់ពីពេលដែលរដ្ឋសភាបានចាប់បដិសន្ធិជាថ្មីឆ្នាំ1993រហូតមកដល់ពេលនេះមានរយៈពេល25ឆ្នាំកន្លងមកហើយកម្ពុជាបានប្រែក្លាយពីការចាប់បដិសន្ធិការបែកបាក់ជាតិនិងការបែកបាក់ទឹកដីនៅទៅជាប្រទេសដែលមានសន្តិភាពស្ថិរភាពប្រជាធិបតេយ្យនិងកំពុងអភិវឌ្ឍលើគ្រប់វិស័យដែលធ្វើឲ្យប្រជាពលរដ្ឋបានរស់នៅប្រកបដោយក្តីសង្ឃឹមសុខដុមសែងសានរដ្ឋសភាដែលជាអង្គការនីតិបញ្ញត្តិនិងបន្តបំពេញភារកិច្ចរបស់ខ្លួនដោយខ្លួនបានកំណត់ក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់យុត្តិធម៌មានដើម្បីបន្តនិរន្តរភាពនយោបាយសេដ្ឋកិច្ចវប្បធម៌សាងកសាងព្រះរាជាណាចក្រកម្ពុជាជារដ្ឋដ៏រឹងមាំនិងជឿនលឿនដោយផ្អែកទៅលើច្បាប់ធានាការអនុវត្តច្បាប់ដោយស្មើភាពសម្រាប់ប្រជាពលរដ្ឋគ្រប់រូបនិងធានាការលើកស្ទួយសិទ្ធិសេរីភាពគ្រប់បែបយ៉ាងរបស់ប្រជាពលរដ្ឋតំណាងរាស្ត្រក្នុងរដ្ឋសភាជាតំណាងប្រជាជាតិខ្មែរទាំងមូលត្រូវធ្វើយ៉ាងណាខិតខំប្រឹងប្រែងបន្ថែមទៀតជួយប្រជាពលរដ្ឋឲ្យរស់នៅបានស្មើភាពគ្នាក្នុងជំនឿសាសនាការសិក្សារៀនសូត្រនិងការងារធ្វើសមរម្យទៅតាមកម្លាំងសមត្ថភាពនិងកម្លាំងកម្រិតវិជារបស់ខ្លួនតាមច្បាប់ទាំងឡាយណាដែលរដ្ឋសភាបានអនុម័តគឺជាឧបករណ៍កតិយុត្តសម្រាប់រាជរដ្ឋាភិបាលអនុវត្តនិងលើកកម្ពស់នីតិរដ្ឋសម្ដៅឲ្យប្រទេសយើងមានក្របខ័ណ្ឌច្បាប់គ្រប់គ្រាន់និងល្អស្របតាមការអភិវឌ្ឍរីកចម្រើនរបស់សង្គមជាតិអង្គព្រះមហាក្សត្របានមានព្រះបន្ទូលជាចុងក្រោយថាដើម្បីសម្រេចភារកិច្ចដ៏ឧត្តមនេះប្រជាជាតិកម្ពុជាត្រូវមានឯកភាពជាតិនិងសាមគ្គីជាតិខ្ពស់ដោយឈរលើស្មារតីរួមមួយមនុស្សជាតិនិងប្រកាន់ខ្ជាប់នៅព្រមហិធរទាំង4គឺមេត្តាករុណាមុទិតានិងឧបេក្ខាបន្ទាប់ពីជ្រើសរើសសមាជិកដែលមានអាយុតិចជាងគេក្នុងចំណោមសមាជិកទាំង125រូបរួចមកសម័យប្រជុំបានធ្វើការសម្រេចអំពីសុពលភាពនៃអាណត្តិរបស់សមាជិកនីមួយៗនិងអនុម័តតាមបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភានីតិកាលទី6ក្រោយពីប្រកាសសុពលភាពជាសមាជិកសភារួចហើយនៅវេលាម៉ោង2កន្លះបាទសមាជិកសភាទាំងអស់នៅមុខជួបជុំគ្នានៅវិមានរដ្ឋសភាដើម្បីចូលរួមទៅកាន់ព្រះបរមរាជវាំងដើម្បីធ្វើការសិក្សាប្រណិធាននៅវេលាម៉ោង4រសៀលក្រោយពីធ្វើការសិក្សាប្រណិធាននៅរសៀលថ្ងៃទី5ខែកញ្ញារួចហើយនៅព្រឹកថ្ងៃទី6ខែកញ្ញាសភានឹងបន្តបើកប្រជុំរបស់ខ្លួនក្រោមអធិបតីភាពសម្ដេចហេងសំរិនព្រឹទ្ធសភាព្រឹទ្ធសមាជិករដ្ឋសភាដោយមានលេខាធិការ5រូបដែលជាសមាជិកសភាមានវ័យមិនតិចជាងគេជួយធ្វើការងារនៅព្រឹកថ្ងៃដដែលសម័យប្រជុំសភានឹងធ្វើការបោះឆ្នោតជ្រើសតាំងប្រធានអនុប្រធាននៃរដ្ឋសភាប្រ
ធានអនុប្រធានគណៈកម្មការជំនាញទាំងអស់នៃរដ្ឋសភានឹងផ្ដល់សេចក្តីទុកចិត្តចំពោះរាជរដ្ឋាភិបាលបន្ទាប់ពីផ្ដល់សេចក្តីទុកចិត្តរួចហើយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងឡើងថ្លែងក្នុងឱកាសទទួលតំណែងជានាយករដ្ឋមន្ត្រីក្នុងសម័យប្រជុំសភាសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6មានតែគណៈបព្វជិជនកម្ពុជាតែមួយគត់ដែលបានទទួលអាសនៈនៅក្នុងរដ្ឋសភាទាំងអស់125ហើយអ្នកតំណាងរាស្ត្រឬក៏សមាជិកសភាចំនួន5រូបមានវ័យចំណាស់ជាងគេមានសម្ដេចហេងសំរិនសម្ដេចចៅហ្វាយវាំងគង់សមុលលោកហ៊ូស្រីលោកប៉ែនបញ្ញាលោកពេជ្រគឹមលោកពេជ្រគឹមស្រៀងក្រៅពីសមាជិកសភាវ័យចំណាស់សម្រាប់អាណត្តិទី6នេះក៏មានសមាជិកសភាវ័យក្មេងជាងគេចំនួន5រូបផងដែរគឺលោកយឹមលៀតលោកនងវាសនាលោកសុកសូកានលោកហ៊ុនម៉ានីនិងលោកសសុខាផងដែរ